ជំរាបសួរអ្នកបងថ្ងៃនេះយើងចូលគ្នាជាមួយនឹងរឿងថ្មីឬរឿងនំផនអាយគឺមានចំណងជើងថា Love is War ស្នេហាគឺជាសង្គ្រាមតើចឹងវិញទៅស្នេហាគឺជាការផ្ដល់ភាពកក់ក្ដៅឲ្យដៃគូរបស់យើងក៏តែរឿងមួយនេះគឺជាសង្គ្រាមទៅវិញរឿងរ៉ាវគឺយើងពីទស្សនៈជំនឿទៅប៉ុនរបស់យើងពួកគេទៅពីអ្នកលួចស្រឡាញ់គ្នាក៏តែពួកគេមិនហ៊ានសារភាពប្រាប់គ្នានោះទេទើបពួកគេទៅពីអ្នកប្រាប់ល្បិចនេះប្រាប់ល្បិចនោះជាច្រើនដ
Amazing taste ពិសាដោយការទទួលខុសត្រូវចារ៉ាអើបងជាមួយនឹងសាលារៀនរបស់កូនអភិជនមួយកន្លែងក្នុងពិភពលោកនៅពេលនេះគេកំពុងតែរើស President ជាមួយនឹង Vice President សម្រាប់ Student Council ហើយនេះគឺជាតួប្រុសជាមួយនឹងតួស្រីរបស់យើងតួប្រុសគឺជា President ចំណែកតួស្រីគឺជា Vice President ដែលតួស្រីគឺមានឈ្មោះថាយូកាយូកាប៉ារបស់នាងគឺជាអភិជនម្នាក់ដែលគ្រប់គ្រងក្រុមហ៊ុន Sinomiya ហើយនាងមិនត្រឹមតែជាកូនរបស់អភិជននោះទេនាងគឺជាមនុស្សម្នាក់ដែលពោពេញទៅដោយសមត្ថភាពចំណែកតួប្រុសគេមានឈ្មោះថាយូគីយូគីគឺជាសិស្សម្នាក់ដែលរៀនពូកែខ្លាំងមែនទែននៅក្នុងសាលារៀនមួយនោះហើយមិនទំនើបតែគេរៀនពូកែនោះទេគេគឺជាបរិសុង្ហាប្រចាំសាលាផងដែរដែលនៅពេលនេះ President ជាមួយនឹង Vice President គេបានមកកន្លែងស្នាក់នៅរបស់ពួកគេក្នុងសាលារៀនមួយហ្នឹងហើយពួកគេទៅពីគីឡូឆ្លាច់គ្នាទៅវិញទៅមកក៏ប៉ុន្តែមិនហ៊ានសារភាពដែលនៅក្នុងសាលាហ្នឹងគឺតែងតែមានពាក្យចចាមអារាមថាពួកគេទៅពីគឺស្រឡាញ់គ្នាគឺជាសង្សារនឹងគ្នាដេតជាមួយនឹងគ្នាក៏តែពួកគេមិនខ្វល់ជាមួយនឹងរឿងទាំងអស់នោះទេអ្វីដែលសំខាន់គឺពួកគេចង់ឲ្យដៃគូម្ខាងទៀតសារភាពមកកាន់ខ្លួនមុនព្រោះនិយមនៃស្នេហាសម្រាប់ពួកគេគឺហាក់ដូចជាការធ្វើសង្គ្រាមអញ្ចឹងបើសិនជាណាគេសារភាពមុនមានន័យថាម្នាក់នោះគឺបោះបង់ក្នុងការធ្វើសង្គ្រាមគឺមានន័យថាចាញ់ហើយអ្នកគ្នាចាំមើលថានៅទីបញ្ចប់នៅណាគេជាអ្នកសារភាពមុនយូកាឬក៏យូគីនៅថ្ងៃមួយនៅពេលដែលពួកគេកំពុងតែអង្គុយធ្វើការឈីកាដែលជាមិត្តភក្តិរបស់ទួស្រីនេះក៏បានចូលមកនេះបន្តកាន់ពួកគេទៅពីអ្នកថានេះសសម្បត់កុន2គឺនេះឈ្នះសម្បត់កុន2ក៏ប៉ុន្តែនៅថ្ងៃដែលត្រូវមើលរឿងហ្នឹងគឺនាងរវល់ចឹងហើយនាងមិនដឹងត្រូវឲ្យនៅណាគេនោះទេតែនាងចង់ឲ្យទៅកាន់ពួកគេទៅពីអ្នកនៅពេលនោះមិត្តភក្តិរបស់ទួប្រុសក៏បានចូលមកដល់និងបានកញ្ឆក់យកសម្បត់ទាំងពីរតែគេថាទុកឲ្យគេចឹងណាគេចង់ទៅមើលក៏តែនៅពេលដែលគេឃើញថាគឺជារឿងស្នេហាបែបរ៉ូមែនទិកទៅគេបោះចោលវិញទៅមិត្តភក្តិទួប្រុសម្នាក់ហ្នឹងគឺគេចង់ចាត់រឿងរ៉ូមែនទិកនោះទេគេអត់ស្នេហាណាចឹងហើយនៅពេលនេះយូគីជាមួយនឹងយូកាពួកគេកំពុងតែគិតរកវិធីសាស្ត្រទៀតហើយតើធ្វើយ៉ាងម៉េចដើម្បីឲ្យគេជាអ្នកអញ្ជើញខ្លួនទៅមើលកុនមុនតើជីកានេះគ្មានពេលច្រើនទេទៅនាងបានហុចសម្បត់នឹងទៅឲ្យយូកាតែម្ដងអាយូកាទៅបើនាងមានសម្បត់ពីរក៏ដោយក៏នាងចិត្តខ្លាំងផងដែរនាងបានអញ្ជើញយូគីដោយផ្ទាល់នោះទេនាងបានបបួលយូគីលេងហ្គេមទៅវិញគឺលេងបៀបើសិនជានរណាគេឈ្នះចង់សុំអ្វីពីអ្នកចាញ់ក៏បានផងដែរគេមានវិធីសាស្ត្រគេនាងគ្នាដែលពួកគេទៅពីអ្នកកចាប់ដើមលេងយូកាគម្រោងការរបស់នាងគឺនាងលេងឲ្យចាញ់តែម្ដងចេះហើយនៅពេលដែលយូគីគេឈ្នះគេច្បាស់ជាសុំអ្វីជានាងវាមិនខាច្បាស់ជាសុំនាងទៅមើលកូនជាមួយនឹងគេចំណែកយូគីវិញគេក៏គិតអញ្ចឹងដូចគ្នាគឺគេនឹងលេងឲ្យឈ្នះក៏តែគេមិនសុំនាងទៅមើលកូនជាមួយនឹងគេនោះទេគឺគេគ្រាន់តែសុំសម្បត្តិមួយតែប៉ុណ្ណោះឆ្លាក់ឆ្លាតរៀងខ្លួននាងគ្នាចឹងហើយនៅពេលនេះពួកគេទៅពីអ្នកគឺទទួលបានសម្បត្តិម្នាក់មួយហើយអត់មាននរណាគេអញ្ជើញនរណាគេនោះទេងាយឡើងក៏បានបន្តយូកានាងក៏ពោតតែញ៉ាំអីហើយយ៉ាងឃើញថារសារនាងជាកូនអ្នកបិជនចឹងហើយមានអ្នកបំរើឆ្វេងស្ដាំច្រើនខ្លាំងមែនទែនដូចនាងបន្តកាន់អ្នកបំរើរបស់នាងថានាងនឹងទៅមើលកូននៅថ្ងៃស្អែកនេះដោយដំណឹងមួយនឹងគឺធ្វើគ្រប់គ្នាភ្ញាក់ផ្អើលខ្លាំងមែនទែនក៏ពោតតែយូកានាងមិនដាច់ជានៅខាងក្រៅនោះទេចេញតែពីរៀនគឺមកផ្ទះតែម្ដងទៅខាងក្រៅគឺសេរ៉ូចំណែកយូគីក៏ប្រាប់ទៅកាន់គ្រួសាររបស់គេដូចគ្នាថាគេសុំទៅមើលកូនពេលទៅប៉ុណ្ណឹងថ្ងៃមើលកូនក៏បានមកដល់តែបញ្ហាត្រង់ថាយូកានាងមិនធ្លាប់មកមើលកូននោះទេអ្នកនរគ្នាចេះហើយគឺនាងអត់ដឹងពី system នៃការមើលកូននោះទេគឺនៅពេលដែលយូគីគឺពុំទៅដោះសបត់យកកន្លែងអង្គុយយូកានាងគឺដោះនៅកន្លែងផ្សេងមួយទៀតអញ្ចឹងហើយពួកគេមិនដឹងថាអ្នកណាគេអង្គុយតុកលៃប៉ុន្មានជួរទីប៉ុន្មានមិនពួកគេដឹងត្រូវអត់អញ្ចឹងហើយលទ្ធផលគឺពួកគេទៅពីអង្គុយមិនជាប់គ្នានោះទេហើយគឺរញ៉េរញ៉ៃតែម្ដងសំខាន់មកបាយបំបាក់ខាប់ផលរបស់គេទៀតបន្ទាប់ពីនៅថ្ងៃស្អែកឡើងក៏បានមកដល់មិត្តភក្តិរបស់ទូប្រុសក៏បានមករកទូប្រុសដោយសារនៅពេលនេះគឺចង់មានស្នេហាហើយគេមករកទូប្រុសឬសារគេគិតថាទូប្រុសរបស់យើងគឺជាប្រុសស្អាតប្រចាំសាលាអញ្ចឹងហើយរឿងស្នេហាគាត់ច្បាស់ជាពូកែជាមិនខានតែគេមិនដឹងទេថាទូប្រុសរបស់យើងនៅពេលដែលនិយាយពីរឿងស្នេហាគឺសេរ៉ូអាយឌីតែម្ដងអត់ចេះអីនោះទេយូគីក៏បានបបួលមិត្តភក្តិរបស់គេទៅនិយាយគ្នានៅខាងក្រៅអាយូកាដសានាងចង់នឹងថាទូប្រុសរបស់យើងនៅនិយាយអ្វីខ្លះជាមួយមិត្តភក្តិរបស់គាត់តែនាងបានបញ្ជូនគ្នាគ្នារបស់នាងឲ្យតាមដានទូប្រុសរបស់យើងហើយមិនមែនតាមដានធម្មតានោះទេពាក់សុទ្ធតែវ៉ែនតាមានเทคโนโลยีពាក់ហើយឃើញរូបមនុស្សទៀតផងលេងសើចមិនបាននោះទេដែលយូគីនៅពេលនេះគេក៏ប្រតិកម្មមិត្តភក្តិរបស់គេថាឲ្យធ្វើមិនធ្វើមិនចឹងណាបើក្រាស់រអៃគឺជាមនុស្សដែលរឿងទ
តឹងអាយមិនចាំបាច់អូកលាគេច្រើនទេអាយចូលទៅដល់សារភាពយកតែម្ដងចិនាយុកានេះបានលឺហើយក៏បានឃើញផងដែរនាងកំពុងតែសោយជាមួយនឹងទ្រឹស្ដីស្នេហារបស់តួប្រុសនាងគេថាគ្នាបានសម្លាញ់នោះទេណាធ្វើអញ្ចឹងមនុស្សស្រីស្រឡាញ់ហ៎តែសត្វតែមើលពាក្យរបស់តួប្រុសក៏បានតែធ្វើអញ្ចឹងដាក់ក្រាស់របស់គេពិតមែនទៅដល់គឺចាប់បខំដែរម្ដងនាងគ្នាខ្ញុំស្រឡាញ់នាងហើយលទ្ធផលគឺមិនគួរឲ្យជឿគឺទទួលបានសម្រេចបន្ទាប់ពីនឹងប្រសាឡាទួស្រីរបស់យើងក៏បានឈឺតែនៅថ្ងៃនេះគឺមានឯកសារបន្ទាន់ដែលត្រូវឲ្យ Vice President ជាអ្នកពិនិត្យមើលតើជីការបានពឹងឲ្យតួប្រុសរបស់យើងទៅជួបជាមួយនឹងទួស្រីនៅផ្ទះរបស់នាងយូគេគេគ្មានជំរឿនទេគេក៏បានទៅពិតមែនដែលគាត់ទៅដល់ផ្ទះរបស់តួស្រីភ្លាមគឺយើងបានឃើញថាផ្ទះរបស់នាងគឺធំខ្លាំងមែនទែនដល់ចូលទៅអ្នកបម្រើនឹងក៏បានប្រតិកម្មយូគេថាអ្នកដែលចូលទៅក្នុងបន្ទប់របស់តួស្រីបានទៅតែរយៈពេល3ម៉ោងតែប៉ុណ្ណោះក៏ប៉ុន្តែបន្ទប់របស់តួស្រីគឺគ្មានកាមេរ៉ាសុវត្ថិភាពហើយការពារសម្លេងយ៉ាងជិតឈឹងយូគេក៏បានចូលទៅដល់គេបានឃើញថាយូកាំងនេះគ្មានឈឺអ្វីនោះទេនាងរំធម្មតាហ្នឹងតែអ្នកបម្រើក៏បានប្រតិកម្មគេថានឹងហើយគឺជាជំងឺរបស់នាងគឺឲ្យតែពេលនាងឈឺគឺនាងរំតែនៅពេលនាងគេងហើយភ្ញាក់ឲ្យវិញគឺនាងមិនចងចាំអ្វីទាំងអស់បន្ទាប់ពីនឹងអ្នកបម្រើក៏បានចេញទៅដែលទុកឲ្យយូកាំងនៅជាមួយនឹងយូគីទៅ2នាក់ហើយនៅទៅ2នាក់សត្វរបស់យូកាក៏បានហៅយូគីមកគេងលើគ្រែជាមួយនាងតែម្ដងយូគីគេបានទៅពិតមែនតែពេលទៅដល់យូកាគឺគេងលក់បាត់ទៅហើយហើយនៅពេលនាងគេងលក់ហើយភ្ញាក់ឲ្យវិញគឺនាងអត់ចងចាំអ្វីនោះទេត្រូវអត់អ្នកគ្នាតែនៅពេលដែលយូកាអ្នកភ្ញាក់អ្នកបានឃើញយូគីនៅជិតនាងនាងក៏បានទាត់គេតែម្ដងថាលោកចង់ធ្វើស្អីនឹងយូកាគេបានតវ៉ាថាទេនាងឲ្យខ្ញុំគេងនៅនឹងតាខ្ញុំមិនធ្វើទេតែយូកានេះមិនព្រមនោះទេនាងក៏បានដឹងយូគីឲ្យចេញពីបន្ទប់របស់នាងបន្ទាប់ពីនោះនាងក៏បានប្រតិកម្មភ័យរបស់នាងពីរឿងរ៉ាវគ្រប់យ៉ាងដែលបានកើតឡើងហើយយូគីក៏បានប្រតិកម្មភ័យរបស់គេពីរឿងដែលបានកើតឡើងដូចគ្នាហើយនៅពេលនេះភ័យរបស់ពួកគេបានប្រតិកម្មពួកគេវិញថាការពិតទៅវាគ្រាន់តែជារឿងយកច្រឡំតែប៉ុណ្ណោះតែនៅពេលដែលពួកគេដើរជួបគ្នាយូគីក៏បានសំទោសទៅកាន់យូកាថានៅពេលនាងសន្លប់គឺគេមិនបានធ្វើអ្វីនោះទេគេគ្រាន់តែយកដៃរបស់គេប៉ះមាត់របស់នាងតែប៉ុណ្ណោះសត្វតែយូកានឹងងាកមកវិញក៏បានយកដៃរបស់នាងប៉ះមាត់យូគីវិញនាងប្រាប់ថានៅពេលនេះគឺយើងស្មើគ្នាលោកប៉ះខ្ញុំហើយខ្ញុំគឺប៉ះលោកដោយដៃចាញ់មីគ្នាពួកគេទៅពីអ្នកគឺសប្បាយចិត្តខ្លាំងមែនតើគឺមានអារម្មណ៍ថាសប្បាយនៅពេលដែលពួកគេបានប៉ះមាត់គ្នាអញ្ចឹងណានិយាយទៅមិនព្រមសារភាពនោះទេយ៉ាប់មែនតើម៉ាក់ម៉ាក់ហើយនៅពេលនេះសត្វសាលារបស់ពួកគេឈុំអញ្ចឹងហើយពួកគេមិនបានជួបគ្នានោះទេយូគីគេថានៅសម័យថាបានដើរលេងជាមួយនឹងយូកាទៀតផងសត្វតែទៅសមុទ្រហើយសត្វតែនៅគ្នាខ្លាំងពេកយូគីគេបានគិតថាបើសិនជាគេទៅសាលាប្រហែលបានជួបជាមួយនឹងយូកាណាយូកានៅឯផ្ទះក៏នឹងគិតដូចគ្នាថាបើសិនជានាងទៅសាលាប្រហែលបានជួបជាមួយនឹងយូគីទៅពួកគេទៅពីអ្នកក៏បានទៅសាលាពិតមែនតែមិនបានជួបគ្នាទេដោយសារតែទៅខុសម៉ោងគ្នាគឺយូកានេះបានទៅដល់មុនហើយនាងត្រឡប់ទៅផ្ទះវិញណាយូគីគេទៅតែមកដល់ហ្នឹងតែមិនទៅទេអ្នកគ្នានៅពេលនេះជាការកំពុងនៅបបួលទួប្រុសជាមួយនឹងទួស្រីរបស់យើងទៅចូលរួមកម្មវិធី Firework Festival ជាហើយនៅពេលនេះគឺពួកគេអាចជួបគ្នាវិញហើយសប្បាយចិត្តខ្លាំងមែនតើថ្ងៃ Festival ក៏បានមកដល់យូគីគេរៀបចំខ្លួនយ៉ាងស្អាតតែម្ដងទៅជួបជាមួយនឹងក្រាស់របស់ខ្លួនអាយូគីនឹងកំពុងតែរៀបចំខ្លួនដូចគ្នាតែនៅពេលរៀបចំឯផ្ទះសត្វតានាមរបស់នាងមិនឲ្យនាងចេញទៅនោះទេប៉ារបស់នាងអត់ឲ្យទៅនឹងជាហើយនៅពេលនេះពួកគេទៅ3គឺមានតែ3នាក់ដល់ដែរបាត់យូកាបាត់ទៅហើយសេតតែម្ដងដែលយូគីគេនៅតែមានសង្ឃឹមអញ្ចឹងថាយូកាច្បាស់ជាមករកគេទៅគេនៅចាំទីនឹងរហូតដល់យប់ពេលនោះនាងរបស់យូកាបានប្រតិកម្មយូគីថាមិនចាំបាច់ចាំនោះទេក៏ព្រោះតែម្ចាស់សៃរបស់នាងមិនអាចមកនោះទេប៉ារបស់នាងមិនឲ្យនាងមកដល់នាងរបស់យូកាប្រាប់ដូចហើយនាងក៏បានចេញទៅតែយូគីគេមិនទាន់មកបងក្តីសង្ឃឹមរបស់គេចោលនោះទេចំណែកយូការបស់យើងឯណែវិញនាងក៏ពុទ្ធគិតអំពីវិធីសាស្ត្រណាដើម្បីចេញពីទីនឹងបានហើយដល់គិតមួយសន្ទុះនាងក៏បានឃើញវិធីសាស្ត្រមួយគឺជីតាមខ្សែភ្លើងទៅតែម្ដងជីហើយធ្លាក់ទឹកទៀតតែមិនអីនោះទេសំខាន់បានចេញពីផ្ទះមួយហ្នឹងហើយដល់ជីតាមផ្លូវនឹងគឺមានការស្ទះចរាចរណ៍ទៅយូការបស់យើងចោះរត់តែម្ដងរត់បណ្ដាអ្នកឃើញយូគីបណ្ដាថាចង់ទៅជួបគេហ៎តែខំរត់អស់ជាយូក៏ប៉ុន្តែនៅពេលទៅដល់គឺគ្មាននរណាគេនៅទីនឹងទៀតនោះទេយូកានេះអស់សង្ឃឹមតែម្ដងនៅសត្វតែនេះមិនបានមើលកំជួយជាមួយមនុស្សដែលនាងស្រឡាញ់តែសត្វទៅពេលនោះយូគីក៏បានចេញមកហើយគេបានប្រាប់ថាហេតុអ្វីជាគេដឹងថាយូកានឹងមកទីនេះគឺនៅពេលដែលយូកានេះបានចេញទៅហើយហ្នឹងយូគីគេបានទៅផ្ទះរបស់យូកាហើយគេបានឃើញចម្រុយមួយចំនួនដែលគេអាចធេកដឹងថាយូកានាងចុះពីលើផ្ទះហើយក៏បានធ្លាក់ចុះទៅក្នុងទឹកអញ្ចឹងហើយបានជាមានផ្កានលើសៀតក្បាលរបស់នាងនៅក្នុងទឹកហើយនេះក៏បានបង្ខំឲ្យអ្នកបើកឡានរបស់នាងចេញទៅឲ្យលឿនអញ្ចឹងហើយបានជាមានស្នាមកកិតនៅលើថ្នល់ហើយសារគេគិតឃើញអញ្ចឹងហើយបានជាគេប្រយ័ត្នប្រយែងទាញកង់ជីមកទីនេះវិញឃើញដែរទៅទេអ្នកគ្នាសិស្សឆ្លាតហើយនៅពេលនេះពួកគេទៅពីអ្នកកំពុងតែជីតាក់ស៊ីទៅកន្លែងគេបានកំជ្រួយហើយក៏តាន់ម៉ោងផងដែរគឺមើលឃើញនៅពេលដែលពួកគេទៅពីជីតាមឡា
ានបន្តពីនៅនៅពេលនេះដល់ថ្ងៃដែលពួកគេទៅរើចេញហើយដោយសារតែពួកគេរៀនចប់មួយឆ្នាំបើសិនជាពួកគេចង់ធ្វើ president ជាមួយនឹង vice president សម្រាប់ student council ឆ្នាំក្រោយទៀតត្រូវតែឈរឈ្មោះឲ្យគេបោះឆ្នោតម្ដងទៀតតែនៅពេលនេះគឺអត់ទាន់រើសទៀតទេចឹងហើយពួកគេទៅរើអេវ៉ាន់ចេញពីបន្ទប់នឹងសិនមួយឆ្នាំហើយគឺពួកគេតសារភាពទៀតយ៉ាប់មែនទែនតែនៅពេលដែលពួកគេរើអេវ៉ាន់ចេញរួចហើយសត្វតើតួសៃនេះក៏បានដួលស្លាប់តែម្ដងទៅប៉ែតដែលយូកាគឺនេះមានជំងឺតាក់ទងជាមួយនឹងបេះដូងម៉ាក់របស់នាងក៏បានស្លាប់ដោយសារតែជំងឺគាំងបេះដូងនឹងផងដែរចឹងហើយនៅពេលនេះជំងឺរបស់នាងកំពុងតែធ្វើទុកហើយប៉ែតក៏បានប្រតិកម្មអ្នកគ្រប់គ្នាផងដែរថាបើសិនជាមិនចង់ឲ្យនាងមានគ្រោះថ្នាក់នោះទេកុំធ្វើឲ្យនាង stress តែ stress ទៅវាមានសម្ពាធបេះដូងធ្វើឲ្យនាងស្លាប់ទៀតហ្មងបន្ទាប់ពីនឹងឆ្នាំសិក្សាថ្មីក៏បានចូលមកដល់យូកាគេមិនចង់ធ្វើជា president ទៀតនោះទេតែគេបានឮថាយូកាគឺនាងចង់ឈរឈ្មោះធ្វើជា president ក្នុងអាណត្តិមួយហ្នឹងទៅយូកាគេបានសម្រេចចិត្តថាគេនឹងឈរឈ្មោះម្ដងទៀតក៏បានដែរមូលហេតុគឺសារតែគេមិនចង់ឲ្យយូកាធ្វើការងារនឹងតែម្នាក់ឯងនោះទេក៏ពោលតែវាមានការងារច្រើនចឹងហើយអាចនឹងធ្វើឲ្យនឹង stress និយាយគិតគូរដល់មនុស្សដែលគេស្រឡាញ់ឯងចឹងហើយនៅពេលនេះពួកគេទៅឈរឈ្មោះម្ដងទៀតហើយយើងចាំមើលថានរណាគេជាប់ជា president ហើយនរណាគេជាប់ជា vice president ដែលនៅឡងពេលដែលពួកគេកំពុងទៅឈរឈ្មោះពួកគេទៅធ្វើជា campaign ជាច្រើនផងដែរដើម្បីទាក់ទាញទឹកចិត្តរបស់កូនសិស្ស vote មកកាន់ពួកគេដែលទៅប្រុសគឺមានតែកង់នោះទេដើម្បីធ្វើការឃោសនាចឹងឯណាក៏ប៉ុន្តែទៅសិននៅពេលដែលគេចូលរួមក្នុងការឃោសនារបស់នាងគឺចេញទៅវិញមានទឹកប្រាក់មានកាដូជាច្រើនហើយនៅពេលថ្ងៃបោះឆ្នោតគឺបានមកដល់ហើយតែមិនពេលធ្វើការបោះឆ្នោតជាផ្លូវការគេអ្នកឈរឈ្មោះមិននិយាយអំពីចំណាប់អារម្មណ៍របស់ខ្លួនយូកានេះក៏បានឡើងនិយាយតែម្ដងហើយការនិយាយរបស់នាងនឹងគឺហៃកេតួប្រុសរបស់យើងគឺនាងបានប្រាប់ថានាងបានជួគេស៊ើបយូកេហើយក៏បានឃើញថាយូកេនឹងគឺមានតំណែងជាមួយនឹងឈីកាដែលវាគឺជាអំពើមួយដែលមិនស័ក្តិសមសោះហើយកាន់តែវាស័ក្តិសមទៀតជាមួយនឹងមនុស្សដែលឈរឈ្មោះបែបនេះហើយនាងមិនមែនចេះតែនិយាយនោះទេគឺនាងមានផោះតាំងហើយផោះតាំងគឺមានតែអ្នកគ្នាធ្វើឲ្យគ្រប់គ្នានៅពេលនេះគឺផ្អើលហើយតែយូកេគេបានតវ៉ាដើម្បីភាពស្អាតស្អំរបស់គេថាគេមិនធ្វើអំពើមិនល្អឬក៏ធ្វើឲ្យខុសនឹងសីលធម៌សង្គមនោះទេគឺគេណាត់ជួបជាមួយនឹងឈីកានឹងគឺរៀនរំតែប៉ុណ្ណោះពេលនោះឈីកាក៏បានមកដល់ហើយបន្តកាន់ទួសៃថាឯងនឹងទេថាយូកេគេកត់ដល់ឲ្យប៉ុណ្ណាគឺគេរៀនរំនៅសារតែគេនឹងថាការដែលរំគឺធ្វើឲ្យឯងបំបាត់ភាព stress ដែលយូកានេះមិនតន់ទទួលស្គាល់នោះទេទើបយូកេគេបានបន្ថែមតែម្ដងទៅថាគេបានឃើញវីដេអូរបស់ដុកទ័រដែលមើលថែគ្រួសាររបស់នាងហើយគាត់បានប្រាប់ថាការដែលធ្វើឲ្យនាង stress នឹងធ្វើឲ្យនាងប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ដែលសារតែនាងមានបញ្ហាបេះដូងទើបគេបានរៀនរំដើម្បីកំដរនាងរំនៅថ្ងៃណាមួយព្រោះគេនឹងថាការរំនឹងធ្វើឲ្យនាងបំបាត់ភាព stress ហើយដូចជាឆ្នាំនេះអញ្ចឹងគេមិនចង់ឈរឈ្មោះធ្វើជា president នោះទេតែដោយសារតែគេថាបើសិនជាយូកាធ្វើតែម្នាក់ឯងនាងនឹងមានការងារជាច្រើននឹងធ្វើឲ្យនាង stress ទើបគេត្រូវបង្ខំចិត្តធ្វើការងារមួយនេះយូកានេះនៅតែមិនជឿអញ្ចឹងអ្នកនាងទើបនាងក៏បានចាក់ភ្លេងនាងចាក់ចឹងទៅបើសិនជាតួប្រុសអាចរំបានគឺមានន័យថាគេពិតជារៀនរំជាមួយនឹងឈីកាពិតមែនហើយពិតមែនអ្នកនាងគឺពិតជាអាចរំបានពិតមែនគឺយូគីរបស់យើងរំឡើងឡយតែម្ដងនៅចំពោះមុខគ្រប់គ្នាអញ្ចឹងហើយនៅពេលនេះគឺគ្រប់គ្នាគេជឿហើយគេជាតួប្រុសរបស់យើងគឺយូគីគេលះបង់ខ្លាំងមែនទែនសម្រាប់យូកាតែយូកាបានប្រាប់រឿងមួយដ៏ហួសចិត្តទៅកាន់គេគឺនាងស្លាប់ថ្ងៃមុននឹងមិនមែនដោយសារតែមានជំងឺបេះដូងនោះទេតែមូលហេតុដែលនាងស្លាប់នឹងគឺដោយសារតែនាងធ្លាក់ក្នុងអន្លង់ស្នេហាខ្លាំងពេកមានស្នេហាបានស្លាប់តែម្ដងនេះគ្នាដែលនៅពេលនេះយូកានេះមិនអាចទប់ទៀតបាននោះទេបើនាងមិនមានចេញក្តីស្លាញ់របស់នាងឲ្យតួប្រុសដឹងនោះទេនាងនឹងស្លាប់ទៀតហើយទើបនាងក៏បានសារភាពតែម្ដងថានាងស្លាញ់តួប្រុសគ្រប់គ្នាគឺស្បាច់ចិត្តខ្លាំងមែនតើចំនួនតួសិននៅពេលដែលតួសិននាងសារភាពចេញមកបែបនេះអាយយូគីគឺបានបញ្ញាប់សារភាពដូចគ្នាគឺគេស្លាញ់តួស្រីដូចគ្នាដែលនៅពេលនេះពួកគេទៅពីរនាងគឺសារភាពទៅកាន់គ្នាទៅវិញទៅមកហើយហើយមានសារភាពតែពីរនាងស្ងាត់ស្ងាត់នោះទេគឺសារភាពនៅមុខគ្រប់គ្នាតែម្ដងទម្រាំតែដឹងនោះគឺហួសពេលបាត់ទៅហើយពួកគេទាំងពីរនាងតែមិននៅទេគឺគ្រប់គ្នាគ្រប់ត្រួតពួកគេទៅពីរនាងស្រឡាញ់គ្នាចេះហើយនៅពេលនេះការបោះឆ្នោតក៏ចាប់ផ្ដើមមានឡើងតួប្រុសរបស់យើងគឺជាអ្នកឈ្នះឆ្នោតបានធ្វើជា president ដែរហើយតួស្រីធ្វើជា vice president ដែលចូលមកដល់ក្នុងបន្ទប់ទៅពីរនាងពួកគេទៅពីរក៏ចង់សាសស្នេហារៀបនឹងថៅគ្នាទៅហើយសត្វទៅពេលនោះឈីកាក៏បានចូលមកដល់ដែលពួកគេទៅពីរនាងនឹងក៏ដឹងផងដែរថាតួប្រុសជាមួយនឹងតួស្រីរៀននឹងថៅគ្នាទៅពួកគេក៏បានដឹងតួប្រុសតួស្រីថៅគ្នាបានសម្រេចតែទោះបីយ៉ាងណាក៏ដោយក៏ពួកគេទៅពីរនៅតែគិតថាសង្គ្រាមមិនទាន់ចប់នោះទេនឹងរឿងរបស់យើងគឺបានចប់តែសង្គ្រាមរបស់ពួកគេមិនទាន់ចប់នោះទេឡោមើលដែរទៅនេះគ្នារៀងផ្លៃបន្តិចតែមែនទេសឹកអ្នកនេះចិត្តរបស់ខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់ថ្ងៃនេះ goodbye សក្កលកំពុងត្រាមៀកានសបឈ្នះរង្វាន់យៈរថយន្តថ្មីបន្ថែមដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឈ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកានសបជាច្រើនរង្វាន់ទៀត Gansberg a real German premium beer ពិសារដោយការទទួលខុសត្រូវ